ើមានចំណងជើងថាបាទសិស្សស្រីបាទចង់សុខខ្លួននៅពេលរំភើបគួរទុកឲ្យគូស្នេហ៍បាទកុំឲ្យបាទជាស្រ័យកុំឲ្យគូស្នេហ៍ប៉ះត្រង់បាទ5កន្លែងនេះបាទឥឡូវយើងតាមដានទស្សនៈរបស់អ្នកគ្នានិងស្ដាប់របស់អ្នកគ្នាតើបាទកន្លែង5បាទ5កន្លែងដែលមិនគួរឲ្យគូស្នេហ៍ប៉ះនោះគឺកន្លែងណាខ្លះបាទឥឡូវយើងតាមដានទាំងអស់គ្នាបាទក្នុងពេលបាទពេលអារម្មណ៍មានក្តីសោកបរោះបរោះនិងចំណងបាទគ្រប់កន្លែងនៅលើខ្លួនប្រាណមនុស្សស្រីបាទតែទោះបីជាយ៉ាងណាសមបញ្ឈប់គាត់ភ្លាមបាទទោះបីជាអ្នកទាំងពីរជាគូស្នេហ៍ថ្មថ្មីក៏ដោយអ្នកគួរតែជៀសវាងការប៉ះពាល់ត្រង់5កន្លែងនេះបាទទី1ក៏ស្បូនបាទបាទក៏ស្បូនគឺជាតំបន់អាចកំបាំងរបស់ស្បូនបាទនៅក្នុងពេលគូស្នេហ៍ឈានដល់ចំណុចកំពូលអាអូនតូចនឹងប៉ះទៅដល់កន្លែងនេះបាទនេះពិតជាមិនល្អឡើយបាទព្រោះវាគឺជាកន្លែងទារកដូចលាស់មិនមែនជាមិនមែនសម្រាប់រំភើបទេបាទស្ត្រីនឹងជឿចាប់ខ្លាំងនៅពេលដែលអូនតូចសម្រាប់ចូលទៅដល់កស្បូនបាទហើយប្រឈមបាទប្រឈមនឹងគ្រោះថ្នាក់ដូចជាហូរឈាមឆ្លងមេរោគធ្ងន់ធ្ងរបំផុតបាទទី2រុនសិតបាទបរោះៗខ្លះចូលចិត្តត្រង់រុនសិតបាទរុនចិត្តអធិស្រ័យបាទរបស់មនុស្សស្រីពិតណាស់ការស្ទះបង្អែតបាទថាថ្នមថ្នមអាចទទួលយកបានតែបាទធ្វើអ្វីលើពីនោះបាទជាមួយនឹងតងផ្សិតបាទតងផ្ចិតនឹងបង្កគ្រោះថ្នាក់បំផុតបាទផ្ចិតមានទនតិបតបាទបតភ្ជាប់សរសៃវ៉ែនទាំង12របស់រាងកាយបាទលាងសម្អាតតងចិត្តបានមិនបានស្អាតឬក៏មិនបានត្រឹមត្រូវអាចបណ្ដាលឲ្យខូចស្បែកបាតេរីជ្រៀតចូលទៅតាមសរសៃឈាមតាមរយៈតងចិត្តបាទអ្វីដែលសំខាន់មិនត្រូវប្រើក្រចកដៃបាទឆ្កាសធាតុកខ្វក់ចាញ់ពីចិត្តព្រោះស្បែកចិត្តងាយនឹងបារងគ្រោះថ្នាក់បាទបាទទី3បាទឆ្និតអធិស្រ័យបាទឆ្ដាច់មិនទេបាទខ្ញុំមិនស្គាល់ដែរបាទវាមានប្រវែងប្រហែល 1.5 សង់ទីម៉ែត្រស្ថិតនៅតំបន់ហាមឃាត់បាទក្នុងសរសៃប្រសាទបាទវាមានបន្ទុកសរសៃប្រសាទជាច្រើនមនុស្សស្រីនឹងសម្រាប់បាទតកាមនៅពេលសម្រាប់ត្រង់កន្លែងនោះបាទវានឹងคลายទៅជាត្រជាក់ដោយតកកបាទដែលនាំឲ្យអ្នកស្ពឹកថ្មិញនិងឈឺថ្មិញបាទទី4រុនគូតរុនគូតគ្មានសរសៃប្រសាទណាមួយទេបាទការស្ទះបង្អែតធ្វើឲ្យគូស្នេហ៍ខ្មាសអៀននិងគ្មានសុខដែលមាននិងគ្មានសេចក្តីសុខការសម្រាប់ចូលតំបន់នេះបាទទៀមទាទឹករំអិលដូចនេះគាត់អាចនឹងលំបាកសម្រាប់ចូលទៅខាងក្នុងបាទហើយតែងបង្កមានការឈឺចាប់រលាត់ចញ្ឈាមបាទមិនតែប៉ុណ្ណោះរុនគូតមានផ្ទុកបាក់តេរីច្រើនធ្វើឲ្យអ្នកទាំងពីរងាយនឹងឆ្លងមេរោគបាទបាទទី5ជើងបាទជើងមិនមែនជាទំនុកចិត្តរបស់មនុស្សខាងស្រីទេបាទបើអ្នកគាត់ថាឬត្រង់ចូលបាទចិត្តវាអ្នកនឹងគ្មានភាពស្រុកស្រួលបាទនឹងបាត់បង់សំណាមអធិស្ឋានសម្រាប់ប្រាប់គាត់ថាបាទនៅកន្លែងដែលសង្កាត់ផ្សេងផ្សេងជាច្រើនកំពុងតែរងចាំគាត់បាទចឹងចំពោះ5ចំណុច5កន្លែងដែលបងប្អូនស្ត្រីស្ត្រីមិនគួរឲ្យដៃគូបាទប៉ះពាល់នោះគឺខ្ញុំបានបង្ហាញមិញមិញហើយបាទគឺទី1តើតងកស្បូនទី2រុនផ្ចិតទី3បាទក្បាលថ្មិញក្បាល
បាទទី4រុនកូតទី5ជើងបាទអញ្ចឹងតំចំពោះកន្លែងបាទ5កន្លែងនេះសូមបងប្អូននារីនារីបាទគួរតែជៀសវាងកុំឲ្យដៃគូរបស់បងប្អូនបាទប៉ះពាល់ឲ្យសោះបាទថាចំពោះព័ត៌មាន